សួស្តីអ្នករាល់គ្នាសួស្តីដល់ជនរួមភាសាអញ្ចឹងនៅក្នុងមេរៀនវេយ្យាករណ៍ភាសាខ្មែរយើងថ្ងៃនេះយើងសូមជូនការចាប់អារម្មណ៍នៅក្នុងមេរៀនបន្តទៅទៀតបាទតែមុននឹងចូលទៅក្នុងមេរៀនថ្មីនោះសូមរំលឹកការចាប់អារម្មណ៍អំពីសព្វនាមបាទដូចម្ដេចដែលហៅថាសព្វនាមហើយតើសព្វនាមមានប៉ុន្មានប្រភេទបាទសព្វនាមមានប៉ុន្មានប្រភេទអញ្ចឹងសព្វនាមមានច្រើនណាស់តែគេកុំអើយើងរំលឹកសិនសព្វនាមជាទូទៅនិយមន័យរបស់សព្វនាមគឺជាពាក្យទាំងឡាយណាដែលយកមកប្រើជំនួសរាល់នាមបាទជំនួសឲ្យគ្រប់នាមទើបយើងហៅថាសព្វនាមតើណាអញ្ចឹងសព្វនាមគឺជាពាក្យដែលប្រើជំនួសឲ្យគ្រប់នាមជំនួសឲ្យរាល់នាមទើបយើងហៅថាសព្វនាមដូចពាក្យសព្វអញ្ចឹងណាគ្រប់សព្វអញ្ចឹងសព្វនាមមានប្រមាណសព្វនាមមានច្រើនមានដល់ទៅ5នៅក្នុងទីនេះមែនណាមានសព្វនាមពុរិស័កសព្វនាមចង្អុលសព្វនាមអយិតសព្វនាមសំនួសព្វនាមឈ្នប់និងសព្វនាមមិនច្បាស់បាទឥឡូវយើងរំលឹកឡើងវិញបន្តិចជាមួយគ្នាអ្វីជាសព្វនាមពុរិស័កអញ្ចឹងជាធម្មតាសព្វនាមនីតិសំខាន់របស់វាគឺជំនួសឲ្យកសោមនាមដល់ពេលពុរិស័កអញ្ចឹងក៏វាជំនួសឲ្យកសោមនាមនោះអស់សត្វតែជំនួសឲ្យកសោមនាមតែវាមាននីតិពិសេសវាទៅតាមឈ្មោះគឺបង្ហាញបុគ្គលដែលប្រស័យតកតងគ្នាបាទអញ្ចឹងណាវាជំនួសឲ្យកសោមនាមហើយវាបង្ហាញបុគ្គលដែលប្រស័យតកតងគ្នាដល់ពេលសព្វជំនាញចង្អុលវាបន្ថែមនីតិមួយទៀតគឺចង្អុលបង្ហាញទៅនាមឬកសោមនាមដែលលើកមកនេះនិយាយបាទអញ្ចឹងវាជំនួសហើយវាចង្អុលបង្ហាញសព្វនាមសំនួរបាទមាននីតិសំខាន់ជាងគេគឺជំនួសឲ្យកសោមនាមដែលសួរបាទអញ្ចឹងយើងមិនដឹងថាកសោមនាមនោះគឺជាអ្វីឯងយើងយកសព្វនាមសំនួរយកមកសួរជំនួសដល់ពេលគេឆ្លើយទៅជាកសោមនាមមួយនោះឯងអញ្ចឹងវាជំនួសឲ្យកសោមនាមហើយសម្រាប់សួរសព្វនាមឈ្នប់បាទជំនួសឲ្យឈ្នប់សំទោសសព្វនាមឈ្នប់អញ្ចឹងវាជំនួសឲ្យនាមកសោមនាមហើយសម្រាប់ភ្ជាប់បាទភ្ជាប់ឃ្លាណាភ្ជាប់ឃ្លាទី2ដើម្បីបង្កើតបានទៅជាឃ្លារណបបងប្អូនអញ្ចឹងសព្វនាមឈ្នប់វាជំនួសឲ្យនាមមិនថានាមជាកម្មឬក៏នាមជាវិធានដែលគេមកភ្ជាប់ហ្នឹងណាអាឃ្លាទី2ហ៎អញ្ចឹងមិនដបនៅរបស់ទៅវាទេនៅពេលដែលវាយកមកដាក់ជាមួយគ្នាអញ្ចឹងវាត្រូវលុបធាតមួយចេញដើម្បីកុំឲ្យច្រំតែមានវិធាន2ដូចគ្នាហ្នឹងនេះបានជាគេប្រើសព្វនាមឈ្នប់ហើយបង្កើតបានជាឃ្លារណបសព្វនាមមិនច្បាស់អញ្ចឹងសព្វនាមមិនច្បាស់គឺជាពាក្យសម្រាប់ជំនួសឲ្យនាមឬកន្សោមនាមដោយគេមិនចង់បញ្ចេញឈ្មោះមិនចាំចេញឈ្មោះថាអ្នកណាអ្នកណីឬក៏ទីកន្លែងណាមួយអញ្ចឹងណាអញ្ចឹងគេប្រើសព្វនាមមិនច្បាស់សម្រាប់ជំនួសឲ្យកសោមនាមនោះបាទអរគុណអញ្ចឹងយើងរំលឹកប៉ុណ្្នឹងតកតងនឹងសព្វនាមបាទសង្ឃឹមថាធ្វើយើងយល់ឃើញហើយចងចាំបានល្អជាងពីមុនតោះអញ្ចឹងយើងចូលទៅធ្វើការចាប់អារម្មណ៍នៅក្នុងចំណុចមេរៀនថ្មីតែម្ដងបាទនេះជាចំណុចមេរៀនដែលយើងធ្វើបាទធ្វើការសិក្សាស្វែងយល់ធ្វើការចាប់អារម្មណ៍ការយល់យល់ឃើញ reaction បាទ reaction to the lesson ចំណងឈ្នាប់ឬឈ្នាប់អង់គ្លេសដូចជា conjunction បាទ conjunction តោះអញ្ចឹងយើងមកមើលទាំងអស់គ្នាចំណងឈ្នាប់ឬឈ្នាប់មាន2ប្រភេទគឺឈ្នាប់ចងនឹងឈ្នាប់ clear បាទអញ្ចឹងគេបង្ហាញថាចំណងឈ្នាប់យើងនិយាយឲ្យខ្លីយើងហៅថាឈ្នាប់ពាក្យសម្រាប់ចុះ clear ដូចមិញយើងនិយាយពីសព្វនាមឈ្នាប់អញ្ចឹង
វាដាក់ឃ្លាបវាដាក់របស់ពីរផ្សេងគ្នាឲ្យទៅជាឃ្លាពីរនៅក្នុងរបស់តែមួយឈ្នាប់វាភ្ជាប់អញ្ចឹងបើវាមានពាក្យវាសម្រាប់ភ្ជាប់អញ្ចឹងឈ្នាប់មានពីរគឺឈ្នាប់ចងនិងឈ្នាប់ឃ្លាបាទឈ្នាប់ឃ្លាគឺបន័យថាវាបង្កើតឃ្លារណងទាំងអស់គ្នាសូមបង្ហាញត្រួសត្រួសអញ្ចឹងឈ្នាប់ឃ្លាបន័យថាវាបង្ហាញសំទោសវាបង្កើតឃ្លារណបដល់ពេលឈ្នាប់ចងគឺប្រហែលជាយើងអត់ដឹងថាយ៉ាងម៉េចណាគឺវាចងឃ្លាពីរដាក់ជាមួយគ្នាហើយឃ្លាពីរហ្នឹងសុទ្ធតែជាឃ្លាបងគោបាទបងគោឬយ៉ាងណាយើងនឹងបន្តទៅមើលទាំងអស់គ្នាកឈ្នាប់ចងឈ្នាប់ចងបាទឡើងលើឧទាហរណ៍មួយតើអ្នកចូលចិត្តឡើងភ្នំឬងូតទឹកជ្រោះឬទេ2កន្លែងកំសាន្តគួរតែមានសុវត្ថិភាពនិងមានអនាម័យបាទឃើញរបស់នេះនឹកឃើញដល់កន្លែងកំសាន្តមួយគេហៅថាអន្លង់ជ្រៃបាទកន្លែងលេងទឹកនៅកន្លែងកំសាន្តនោះគេអត់សូវបានរៀបចំទេជាពិសេសកន្លែងសុវត្ថិភាពមនុស្សច្រើនតែហៅថាគឺវាមានតិចតួចទេប៉ុន្តែដោយសារកន្លែងនេះវាគ្មានមកកាន់ដៃអីត្រឹមទៅសូម្បីតែខ្ញុំហ្នឹងដើរអាកន្លែងស្ពានគេហ្នឹងផុងចង់ធ្លាក់កលៀនបាទដោយសារធ្លាក់កលៀនដោយសារអត់ដឹងថាទឹកហ្នឹងវាជម្រៅប្រពន្ធណាដើរស៊ីស៊ីដល់វាផុងទៅលេងវាជ្រៃយកតែមែនតែនប្រហែលជារបៀបថាអាកន្លែងលូស្ពានជម្រៅវាលូស្ពានផ្លូវ trip ហ៎ហើយជ្រៅយ៉ាងមើលទៅហ៎អត់ដឹងហើយទីបីស្អាតទេមានសំរាមច្រើនធុងសំរាមក៏ខ្វះអញ្ចឹងជាធម្មតាកន្លែងកំសាន្តគួរតែមានសុវត្ថិភាពនឹងណាម៉ាយបាទកុំគួរតែអីសម័យនេះហើយយើងព្រោះយើងជាកន្លែងនេះកន្លែងរកចំណូលបាទបង្កើនការងារបង្កើនប្រាក់ចំណូលអញ្ចឹងយើងប្រើប្រាក់ចំណូលឲ្យត្រូវទើបវាបាទហូរចូលបានល្អមែនទេបានល្អហើយបានច្រើន3អូនខ្ញុំចូលចិត្តទៅលេងមាត់សមុទ្រតែវាមិនចូលចិត្តងូតទឹកបើគាត់ចង់ដើរលេងតែអត់ចង់ងូតទឹកឯងខ្លាចលង់អូនខ្ញុំចូលចិត្តលេងទៅលេងមាត់សមុទ្រតែវាមិនចូលចិត្តងូតទឹកសមុទ្រទេពាក្យឬសំគាល់ទំនាក់ទំនងរវាងពាក្យឡើងភ្នំនិងពាក្យងូតទឹកបាទពាក្យឬនៅកន្លែងនេះបាទពាក្យឬសំគាល់ទំនាក់ទំនងរវាងពាក្យឡើងភ្នំនិងពាក្យងូតងូតទឹកសំគាល់ទំនាក់ទំនងបាទទំនាក់ទំនងនោះមកន័យថាជាជំរើសបាទផ្ដាល់អំពើពីរឲ្យរើសតើគួរតែធ្វើការឡើងភ្នំបាទឬក៏ទៅងូតទឹកជ្រោះឃើញទេអញ្ចឹងវាមានទំនាក់ទំនងពីរទៅលើប្រធានតែមួយអញ្ចឹងអ្នកហ្នឹងក៏ចូលចិត្តឡើងភ្នំហើយអ្នកហ្នឹងក៏អាចចូលចិត្តងូតទឹកជ្រោះជាងគេសួរតើអ្នកចូលចិត្តឡើងភ្នំឬងូតទឹកជ្រោះឬទេគេសួរអញ្ចឹងបន្តទៅទៀតបាទពាក្យនឹងសម្គាល់ទំនាក់ទំនងរវាងពាក្យសុវត្ថិភាពនិងអនាម័យបាទសម្គាល់ទំនាក់ទំនងស្ដៀងលើតែអញ្ចឹងទំនាក់ទំនងសុវត្ថិភាពនិងអនាម័យមានន័យថាវាតកតងគ្នានៅក្នុងប្រធានបទតែមួយប្រធានបទអ្វីកន្លែងកំសាន្តអញ្ចឹងកន្លែងកំសាន្តហ្នឹងមានសុវត្ថិភាពណាគេចង់ឲ្យមានអញ្ចឹងហើយក៏ឲ្យមានអនាម័យមួយទៀតតែបាទពាក្យតែសម្គាល់ទំនាក់ទំនងរវាងពាក្យប្អូនខ្ញុំចូលចិត្តទៅលេងមាត់សមុទ្របាទអូខ្ញុំចូលចិត្តទៅលេងមាត់សមុទ្រនឹងរបស់បាទគេប្រើរបស់ទៅដែរវាទៅហើយកាលណាវានៅដាច់ដលែកមានខណ្ឌមានអីអញ្ចឹងមកវាជារបស់ពេញលេងកាលណាវាញាត់បញ្ចូលទៅក្នុង
បាទនេះមួយខណ្ឌមួយរបស់តែមួយរបស់តែមួយអញ្ចឹងវាចាត់ទុកត្រឹមតែជា clear អង់គ្លេសហៅជា clause បាទ clause អញ្ចឹងហីគេហៅថា sub bonus នេះ clause ស្អីគេមួយទៀតហ៎បាទអញ្ចឹងបន្តទៅទៀតវាមិនចូលចិត្តមួយទឹកសមុទ្រអញ្ចឹងវាសម្គាល់ទំនាក់ទំនងរវាងវាអញ្ចឹងកន្លែងអស់ហ្នឹងសុទ្ធតែបង្ហាញពីសម្គាល់ទំនាក់ទំនងបាទវាតកតងកន្លែងមិញហ្នឹងគឺតកតងនឹងប្អូនបាទអញ្ចឹងវាហ្នឹងក៏ជាប្អូនខ្ញុំដែរឃើញណាគឺជាប្រធានតែមួយគ្រាន់តែគេប្រើអានេះប្រើសព្វនាមជំនួសអញ្ចឹងណាតែពី clear ពីហ្នឹងគឺជំនួសតែមួយវាមានទំនាក់ទំនងគ្នាដាក់ឲ្យចូលទៅក្នុងរបស់តែមួយយ៉ាងម៉េចទៀតឈ្នាប់ដល់ណាឲ្យមិញទៅនេះចាប់ហើយពាក្យឬនឹងតែជាឈ្នាប់ចងបាទអញ្ចឹងបានថាវាចងចងអីចងឲ្យមានទំនាក់ទំទំនងទំនាក់ទំនងអីគេបាទចាំមើលនិយមន័យគេបង្ហាញតោះដល់ទៀតពាក្យឬនឹងតែជាឈ្នាប់ចងឈ្នាប់ចងនេះគេបង្ហាញឈ្នាប់ចងដែលមានបាទនេះជាអីនឹងហើយនឹងឬក៏តែប៉ុន្តែបាទអាចនឹងមានលើសពីនឹងបន្ថែមខ្លះទៀតមិនច្រើនពេកទេនឹងហើយនឹងឬក៏តែប៉ុន្តែជាឈ្នាប់ចងតោះបងប្អូនមើលឈ្នាប់ចងគឺជាពាក្យចំណងសម្គាល់ទំនាក់ទំនងរវាងលបាសនិងលបាសបាទអីយិតឬរវាងធាតុផ្សេងផ្សេងនៅក្នុងលបាសអញ្ចឹងយើងដើម្បីឲ្យកន្តយោទៅតែអានឡើងវិញឈ្នាប់ចងគឺជាពាក្យចំណងសម្គាល់ទំនាក់ទំនងរវាងលបាសនិងលបាសឬរវាងធាតុផ្សេងផ្សេងនៅក្នុងលបាសបាទចឹងជួនទៅវាសាច់តែលើការប្រើប្រាស់របស់យើងវាចងលបាស1និងលបាស1ទៀតឲ្យទៅនៅក្នុងលបាសតែ1អញ្ចឹងនៅក្នុងលបាសតែ1គេហៅថាវា clear ទី1 clear ទី2បាទ clear បង្គោលឬក៏ clear រណបតែនៅក្នុងនេះជាទូទៅច្រើនតែមាន clear បង្គោលដូចគ្នាបាទវាអត់មានរណបអីទេឬក៏រវាងធាតុផ្សេងផ្សេងធាតុផ្សេងផ្សេងដូចជាបាទនេះឡើងភ្នំហើយនឹងងូតតែអញ្ចឹងវាជាធាតុតូចជាងclear បាទតូចជាងរបស់ដែលវាដកមកអញ្ចឹងវាគ្រាន់តែជាធាតុផ្សំយើងថាធាតុផ្សំក៏បានទេប៉ុន្តែគាត់ថាវាធាតុតូចអញ្ចឹងណាបាទស្លាវភ្នំនឹងងូតទឹកនេះសុវត្ថិភាពនឹងអនាម័យគេហ្នឹងកន្លែងគេថាចងធាតុផ្សេងអឺអីដែរមិញនេះអនាម័យហ្នឹងគឺជានាមសុវត្ថិភាពហ្នឹងក៏ជានាមអញ្ចឹងវាចងធាតុនាមនឹងនាមឬក៏កន្សោមដូចកន្សោមដែលមាននីតិដូចគ្នាមានមុខងារគ្នានឹងកន្សោមដែលមានមុខងារដូចគ្នាទៅវិចងគ្នាហើយសុំបញ្ជាក់ហើយបញ្ជាក់ទៀតបាទកន្លែងនេះនឹងហើយនឹងដែលបងប្អូនយើងបាទអ្នកប្រើប្រាស់ភាសាខ្មែរយើងក៏តែងតែយល់ច្រឡំឬក៏យល់មិនត្រូវនឹងមានតែមួយទេតែជាឈ្នាប់បាទឈ្នាប់ចងទៅទៀតណាឈ្នាប់ចងនឹងមានតែមួយទេតែជាឈ្នាប់ចងគឺនៅអ៊ីនីងើនឹងហើយនឹងនិងើនឹងអានឹងគឺជាឈ្នាប់ចងកាលណាគេប្រើនិតនឹងងោនឹងបានន័យថាវាចងធាតុពីរនៅក្បែរគ្នាបាទដូចអនាម័យសុវត្ថិភាពនឹងអនាម័យឡើងភ្នំឬងូតទឹកជ្រោះបាទឡើងភ្នំឬងូតទឹកជ្រោះឬក៏នឹងងូតទឹកជ្រោះអ្ហ្មងគេប្រើឈ្នាប់ឬឯងបាទអញ្ចឹងកាលណាគេប្រើនឹងគឺវាតែងតែចងបាទវាជាឈ្នាប់ហ្នឹងស្អីជាឈ្នាប់ចងធាតុពីរបើនឹងផ្សេងអានឹងមាននឹងសើហជឹងណៅសើនឹងងៅទឹកនឹងបាទឬក៏នឹងជាកិយាជំនួយ
ខ្ញុំនឹងទៅអង្គសុទ្ធតែសើអឺបាទសើអឺអីអញ្ចឹងនឹងស្អីមានតែមួយទេដែលជាឈ្នាប់ចងគឺនិយាយភ្ជាប់អង្គធាតុ2បាទចងធាតុ2ឲ្យមានតំណងគ្នាបាទអរគុណអញ្ចឹងសូមបញ្ជាក់កន្លែងឈ្នាប់នឹងប៉ុណ្ណានឹងស្អីបាទវាជាឈ្នាប់និយាយភ្ជាប់ធាតុ2បាទចូលដល់ឈ្នាប់ clear អញ្ចឹងសង្ឃឹមថាបានយល់ច្រើនហើយតាក់ទងនឹងឈ្នាប់ឈ្នាប់ចងឥឡូវចូលមកឈ្នាប់ clearដោយតែបានបកស្រាយខ្លះខ្លះមកអញ្ចឹងអញ្ចឹងសូមចាប់អារម្មណ៍ថាឈ្នាប់ clear ប្រកាសជានិយាយដល់ clear ដែលមាននីតិផ្សេងផ្សេងគ្នាខាងលើនោះអត់មានបែងចែកថា clear ណាជា clear ណាទេសម្រាប់អ្នកបឋមបាទឲ្យដឹងប៉ុណ្្នឹងសិនរីឯឈ្នាប់ clear ឈ្នាប់ clear គឺបញ្ជាក់ថា clear អញ្ចឹងមានអ្វីពិសេសនៅក្នុង clear តោះមកតាមដានទាំងអស់គ្នាឧទាហរណ៍1គាត់ប្រាប់ខ្ញុំថាបងគាត់ទៅមើលប្រាសាទអង្គរវត្តបាទ2ខ្ញុំពុំដឹងជាគាត់ទៅណាទេប៉ណ្ណឹងឧទោសខ្លីម្លេះមានតែ2លបាំងពាក្យថាពាក្យបាទពាក្យអីថាជាអ្នកពាក្យថាជាជាឈ្នាប់ clear ហេតុអីចាំមើលលបាស់នីមួយនីមួយខាងលើអាចចែកជា2 clear បាទលបាស់នីមួយនីមួយខាងលើអាចចែកជា2 clear សំបីលបាស់ចងមិនក៏អាចចែកជា2 clear បានដែរណាគាត់ប្រាប់ខ្ញុំថាជា clear 1បាទជា clear 1ប៉ុន្តែអត់ច្បាស់ហេអត់ច្បាស់ថាមានន័យថាម៉េចព្រោះអត់ទាន់អស់សេចក្តីបងគាត់ទៅមើលប្រាសាទអង្គរវត្តជា clear 1មួយទៀត clear នេះមានឈ្មោះថា clear ណប់បាទបងគាត់ទៅមើលប្រាសាទអង្គរវត្តជា clear មួយទៀតអញ្ចឹងគេប្រាប់ថា clear ហ្នឹងមានឈ្មោះថា clear ណប់ឈ្នាប់ clear មានថាជាពីព្រោះដើម្បីបើលុះកាលណាទោះបីបាទចឹងមានច្រើនចំណឹងទៀតនេះដោយសារយើងនៅថ្នាក់បឋមគេស្ឡងប៉ុណ្្នឹងឲ្យដឹងសិនខ្ញុំឲ្យច្រើនពេកពិបាកចាំមានដូចជាថាគេជាពីឈ្នាប់ហើយឈ្នាប់ clear ជាពីព្រោះដើម្បីបើលុះកាលណាទោះបីបាទខ្ញុំទៅផ្ទះបានកាលណាបានបើកប្រាក់ខែឬក៏កាលណាធ្វើខ្ញុំធ្វើលំហាត់ហើយឃើញទេគេភ្ជាប់គ្នាអញ្ចឹងតោះឈ្នាប់ clear គឺជាពាក្យចំណងបាទចងសម្រាប់សម្គាល់ទំនាក់ទំនងគ្នារវាង clear និង clear ហើយនឹងសម្រាប់បង្កើត clear ណោបាទអញ្ចឹងកន្លែងហ្នឹងយើងយល់ហើយតាក់តងនឹងមេរៀនសពនាមឈ្នាប់បាទអញ្ចឹងវាបង្កើត clear ណោម្ដងទៀតឈ្នាប់ clear គឺជាពាក្យចំណងសម្រាប់សម្គាល់ទំនាក់ទំនងគ្នារវាង clear និង clear ហើយនឹងសម្រាប់បង្កើត clear ដំណប់អញ្ចឹងយមន័យដំបូងស្ដៀងនឹងយមន័យឈ្នាប់ចងដែរបន្តមកទៀតបន្ថែមនីតិរបស់វាសំខាន់ជាងគេគឺសម្រាប់បង្កើត clear ដំណប់ឥឡូវយើងទៅមើលយមន័យឈ្នាប់ចងឡើងវិញបាទសម្គាល់ទំនាក់ទំនងរវាងលបាស់និងលបាស់រវាងធាតុផ្សេងផ្សេងនៅក្នុងលបាស់បាទគ្លីទំនឹងគឺពីរហ្នឹងវាមានទំនាក់ទំនងគ្នារវាងលបាស់និងលបាស់ clear និង clear ឬក៏ធាតុផ្សេងផ្សេងនិងធាតុផ្សេងផ្សេងនៅក្នុងលបាស់ពេលណាដាក់នៅកណ្ដាលទៅវាមានទំនាក់ទំនងគ្នាដល់ពេលឈ្នាប់ clear វាមិនត្រឹមតែចងទំនាក់ទំនងទេនេះជាចំណងសម្រាប់សម្គាល់ទំនាក់ទំនងគ្នារវាង clear និង clear ទេហើយនឹងសម្រាប់បង្កើត clear ណប់ចឹង clear ដែលបន្ទាប់គឺជា clear ដំណប់
ហើយ clear note នឹងទៀតសោតពេលខ្លះវាអាចនៅមុខពេលខ្លះវាអាចនៅក្រោយអញ្ចឹងយើងសម្គាល់នៅពេលក្រោយក្រោយដូចជាស្លេះហើយចាប់ត្រឹមប៉ុណ្ណឹងតកតនឹងអវ័យជាឈ្នាជាឈ្នាប់ចំណងឈ្នាប់បាទហើយអវ័យជាឈ្នាប់ចងអវ័យជាឈ្នាប់អវ័យជាឈ្នាប់ឈ្នាប់ clear បាទឥឡូវចូលមកមេរៀនបន្ថែមតកតនឹងឈ្នាប់នឹងផ្នែកតកតងនៃរបាស់អញ្ចឹងគេបន្ថែមទៀតតកតងឈ្នាប់និងផ្នែកតកតងនៃរបាស់បាទអញ្ចឹងយើងមកចូលមកដល់ចាប់ដើមក្នុងការនិយាយឬសរសេរយើងតែងតែបញ្ចេញគំនិត2ឬច្រើននៅពេលជាមួយគ្នាគំនិតទាំងនោះអាចជាពាក្យកន្សោម2ឬរបាស់ដើម្បីឲ្យគំនើទាំងនោះជាប់តាក់ទងគ្នាគេប្រើពាក្យសម្រាប់ជាប់បាទអញ្ចឹងដើម្បីឲ្យគំនិតទាំងនោះពីរឬក៏លើសពី2ណាជាប់តាក់ទងគ្នាគេប្រើពាក្យសម្រាប់ជាប់ពាក្យសម្រាប់ជាប់អ្វីមិញអូពាក្យទាំងនោះមានឈ្មោះថាឈ្នាប់ចំណងឈ្នាប់ហ៎ចូលអានឧទាហរណ៍ខាងក្រោមតើពាក្យណាខ្លះជាឈ្នាប់ចងឬចំណងឈ្នាប់បាទឈ្នាប់ចងឬចំណងឈ្នាប់បាទមានឧទាហរណ៍ប្រមាណ3យើងមកធ្វើការស្វែងយល់ណាហើយខ្ញុំនឹងធ្វើការចាប់អារម្មណ៍ជាគំនិតជាទស្សនៈទៀន1ការតាក់ទងគ្នាតាមទូរស័ព្ទនាំឲ្យចំណេញពេលវេលានិងថវិកាពិតទេពិតពួកបងយើងទៅដើរទៅឆ្ងាយផងហត់ផងណាហើយអស់ដូចតែគ្នាមកទៅ2បច្ចុប្បន្ននេះបាទយើងអាចតាក់ទងគ្នាតាមទូរស័ព្ទឬសម្បត្តិ3ឪពុកខ្ញុំមានទូរស័ព្ទដៃប៉ុន្តែគាត់គ្មានទូរស័ព្ទលើតុទេបាទទូរស័ព្ទលើតុត្រូវការកន្លែងធំទុកម្ដុំមានខ្សែមានអីចឹងទៅជួនកាលអត់មានខ្សែទេដល់អស់ហើយយើងមកទៅហើយ3ហ្នឹងអញ្ចឹងតែយើងសង្កេតពីអីខ្លះដែលគេភ្ជាប់គ្នាបាទភ្ជាប់ឃ្លាពីរភ្ជាប់គ្នាណាគឺមានដូចជាអីខាងលើដូចជាមានអីទីឯកៅពីនាំឲ្យណោះហើយឧទាហរណ៍ទី2បាទឬណាភ្ជាប់ដំណោះស្រាយគឺទូរស័ព្ទក៏បានសម្បត្តិក៏បានដល់ពីរបស់ទី3ពីអីដើម្បីភ្ជាប់គ្នាបាទប៉ុន្តែអញ្ចឹងណាតោះអញ្ចឹងយើងចូលមកដល់ក្នុងឧទាហរណ៍ទី1អញ្ចឹងតើមើលក្នុងសភៅគេបកស្រាយថាម៉េចពាក្យនឹងឧទាហរណ៍ទី1ពាក្យនឹងអនេះបាទឃើញណាមិញទៅរកមើលពាក្យនំអីណានេះនោះអញ្ចឹងនឹងយ៉ាងម៉េចពាក្យនឹងជាប់ពាក្យពេលវេលាបាទនាមពេលវេលាហើយនឹងថាវិការនឹងពាក្យថាវិការពាក្យពេលវេលានឹងពាក្យថាវិការជាធាតនៃល្បះបាទវាត្រូវហើយវាជាធាតនៃល្បះក្នុងឧទាហរណ៍ទី2បាទពាក្យឬឯណាឬនេះឬភ្ជាប់ពាក្យទូរស័ព្ទនិងពាក្យសម្បត្តិបាទភ្ជាប់ពាក្យទូរស័ព្ទនិងពាក្យសម្បត្តិដូចតែពាក្យនឹងដែរពីព្រោះវាជាឈ្នាប់ចងជាសូមបញ្ជាក់តកតងនឹងពាក្យទូរស័ព្ទកៃលោកទាំងអស់គ្នាឆ្ងល់ថាហេតុអីបានជាទូរស័ព្ទសក់ពាក្យស័ព្ទហ្នឹងពេលខ្លះមានសង្យោគពេលខ្លះអត់មានសង្យោគជាទូទៅទៅក្នុងវិក្រម
មិនសូវឃើញថាមានសង្យោគទេបាទអញ្ចឹងណាហើយមូលហេតុបច្ចុប្បន្នគេបានបកស្រាយហើយគឺដោយសារពាក្យនេះគឺជាពាក្យដែលមានជញ្ជនៈតម្រួតមិនបាច់ប្រើសង្យោគទេគេប្រើសកបទូតែម្ដងការប្រើសង្យោគនឹងវាធ្វើឲ្យច្បាស់លាស់បាទធ្វើឲ្យច្បាស់លាស់ឲ្យដឹងសង្យោគនឹងវាស្មើស្អាតអញ្ចឹងប៉ុន្តែសារពាក្យយើងច្រើនដែលមិនប្រើសង្យោគចំពោះពាក្យដែលមានអសរតម្រួតជញ្ជនៈតម្រួតណាឧទាហរណ៍ពាក្យវត្តវើនឹងតជើងតយើងប្រើសង្យោគទេអត់ទេពាក្យផ្សេងផ្សេងទីយើងពៀងពាក្យកំររពាក្យអីចឹងណាពាក្យវណ្ណៈពាក្យពណ៌ពណ៌គេលោកមានរបាតចឹងមានពាក្យវណ្ណៈអញ្ចឹងយើងអត់មានសង្យោគទេនៅមានពាក្យច្រើនជាងទៀតសម្បត្តិសម្បត្តិគឺយើងអត់មានប្រើសង្យោគអីដែរអញ្ចឹងវាមានសអៈឬក៏សអកឬក៏សអនៅក្នុងហ្នឹងហើយណាដូចមានពាក្យវត្តជាពិសេសអីចឹងណាយើងធ្វើការសង្យោគទេអត់ទេអញ្ចឹងយើងចំណាំបានហើយយើងស្គាល់ហើយមិនបាច់ប្រើទេតែបើយើងចង់ប្រើក៏ប្រើទៅចោះតែទាំងពីរហ្នឹងត្រូវដូចគ្នាមានសង្យោគឬក៏អត់តែលក្ខណៈណាងីស្រួលជាងគេរើសយកមួយនឹងមកប្រើឲ្យបានយើងអាចទៅឆែកបាននៅក្នុងវិញ្ញាណក្រមគឺមានសរសេរដែលសនឹងពើជាងទៅយើងអានថាសັບបាទទូរស័ព្ទជាងទៅតែអាពាក្យដែលសរសេរមានសង្យោគក៏មានដែរណាមានទាំងពីរគាត់ថាពាក្យដែលមានសັບនេះគឺច្រើនជាងបាទអញ្ចឹងនៅក្នុងវិញ្ញាណក្រមគាត់ឲ្យមកស្ឡាយ2ដែរកន្លែងណារៀងប្រតិបត្តិគ្នាដល់យើងយីរមមកស្ឡាយក្រោយមកបានបើកើកវិញ្ញាណក្រមថ្មីហើយចឹងគឺត្រូវហើយបាទបន្តទៅទៀតក្នុងឧទាហរណ៍ទី2រួចហើយមិញទូរស័ព្ទនិងពាក្យសម្បត្តិជាធាតុនៃលបាសតោះក្នុងឧទាហរណ៍ទី3ពាក្យប៉ុន្តែជប់លបាសអើពួកខ្ញុំមានទូរស័ព្ទដៃនិងលបាសគាត់គ្មានទូរស័ព្ទលើតុជាប់គ្នាបាទជាប់គ្នាបង្ហាញអីគេបាទចឹងវាជាប់គ្នាប៉ុន្តែវាមាននាទីវាបង្ហាញក្នុងនៃផ្ទុយគ្នាបាទក្នុងនៃផ្ទុយគ្នាមួយបាទមានអានេះចុងក្រោយគឺអត់មានអានេះចឹងណាបាទដូច្នេះពាក្យនឹងឬប៉ុន្តែជាឈ្នាប់ចងឈ្នាប់ចងមាននឹងហើយតែប៉ុន្តែឬបាទដូចមិញនិយាយពីលើដែរនឹងហើយហើយនឹងហ៎តែប៉ុន្តែឬណាឬជាងអក្សរអានឲ្យចាំឲ្យដឹងឈ្នាប់ចងគឺជាពាក្យចំណងសម្រាប់ភ្ជាប់ពាក្យនឹងពាក្យកន្សោមពាក្យនឹងកន្សោមពាក្យឬលបាស់នឹងលបាស់ចឹងកន្លែងនេះគេបង្ហាញលម្អិតជាងមិញពីដើមមកគេនិយាយធាតនឹងធាតផ្សេងផ្សេងបាទចងធាតផ្សេងផ្សេងចឹងកន្លែងនេះឈ្នាប់ចងគឺជាពាក្យចំណងបាទពាក្យដែលចងណាសម្រាប់ភ្ជាប់ពាក្យនឹងពាក្យបាទពាក្យនឹងពាក្យឬក៏កន្សោមពាក្យនឹងកន្សោមពាក្យដូចយើងនិយាយថាតែលេងទឹកអស់ឬក៏មូទឹកជ្រោះបាទទៅសមុទ្រអញ្ចឹងទៅឬលបាស់នឹងលបាស់បាទដូចមិញអញ្ចឹងលបាស់នឹងលបាស់នេះគ្មានទូរស័ព្ទឬតុករបស់មួយដាច់ឡែកហើយឲ្យពួកខ្ញុំមានទូរស័ព្ទណានឹងគឺរបស់មួយដាច់ដោយដាច់ឡែកដាក់ចូលគ្នានៅក្នុងនឹងមួយមកបញ្ចប់ដោយពាក្យប៉ុន្តែតើតើនឹងពាក្យទូរស័ព្ទនឹកឃើញនៅរឿងមួយទៀតបាទអ៊ំនឹងអ៊ំមួយគាត់ហៅនឹងទូរស័ព្ទបាទកាលណាយើងប្រើខុសបច្ចេកទេសយើងវក់យើងអត់មានពេលធ្វើការអត់មានពេលធ្វើលំហាត់ប្រាណជាពិសេសធ្វើការរកប្រាក់ចំណូលណាឬក៏ធ្វើការរៀនសូត្រអញ្ចឹងអានោះគឺជាការកំសាន្តហេតុអីបើយើងកំសាន្តពីព្រោះយើងបានធ្វើពលកម្មបាទបានធ្វើពលកម្មដើម្បីចិញ្ចឹមជីវិតបានធ្វើការរៀនសូត្រសម្រាប់ជីវិតនៅពេលអនាគតក៏ដូចជានៅពេលបច្ចុប្បន្នអញ្ចឹងយើងកំសាន្តវាខ្លះខ្លះកុំឲ្យវាច្រើនជាងការងារពលកម្មប្រចាំថ្ងៃរបស់យើងការរៀនសូត្ររបស់យើងបើមិនអញ្ចឹងទេទូរស័ព្ទជាទីស្រឡាញ់របស់យើងវាពៀបដូចជាទូរស័ព្ទ
វាធ្វើឲ្យយើងស្លាប់ចិត្តគំនិតអត់ចេះដឹងអរិយចម្រើនធ្វើអ្វីដែរដែលថ្មីជាពិសេសសម្រាប់ប្រទេសយើងនៅក្នុងសម័យនេះបាទបើយើងមិនប្រឹងប្រែងទេប្រទេសដែលអ្នកខ្លាំងគេមើងងាយយើងគេជិះជាន់យើងមិនថាសង្គមគ្រួសារមិនថាបងប្អូនមិនថាអ្នកភូមិតែយើងខ្សោយគេមើងមិនងាយបាទអញ្ចឹងយើងធ្វើប្រឹងប្រែងនឹងសូត្រផងកំសាន្តចោះបាទតែកុំអោយវាហួសពីដែនកំកំណត់អញ្ចឹងយើងបន្តមេរៀនរបស់យើងចាប់ហើយឈ្នប់ចងជាពាក្យចំណងសម្រាប់ជាប់ពាក្យនិងពាក្យកន្សោមពាក្យនិងកន្សោមពាក្យឬក៏ឃ្លានិងឃ្លារបស់ហ្នឹងនឹងរបស់លបាស់នឹងផ្នែកតកតងនៃលបាស់បាទអ្វីទៅជាលបាស់លបាស់យើងឲ្យនិយមន័យថាម៉េចនោះនេះអញ្ចឹងលបាស់គឺជាការចងជាប់កន្សោមពាក្យទៅតាមវេយ្យាករណ៍បាទអញ្ចឹងលបាស់គឺជាការចងឬក៏ធ្វើសម្ព័ន្ធណាបាទចងពាក្យទៅតាមលក្ខណៈវេយ្យាករណ៍បើន័យថាវាមាននាមវាមានកិរិយាវាអាចមានស្អីខាងក្រោយវាអញ្ចឹងទៅណាជានាមឬក៏ជាកម្មធរអញ្ចឹងវាមានឬក៏យើងហៅថាជាប្រធានបូកនឹងកេរិយាកន្សោមនាមបូកនឹងកន្សោមកេរិយាទៅតាមលក្ខណៈវេយ្យាយកតាមលក្ខណៈសម្ព័ន្ធណាបើវាចងខុសពីនឹងវាអត់ត្រូវទៅតាមលក្ខណៈរបស់ទេទោះបីយើងដាក់ខាងក៏ដោយតែបើយើងអានទៅស្ដាប់បញ្យលក៏យើងមិនចាត់ទុកវិជ្ជារបស់ត្រឹមត្រូវដែរអញ្ចឹងវាចងទៅតាមលក្ខណៈសម្ព័ន្ធរបស់វេយ្យាករណ៍យើងដឹងខ្លះខ្លះនៅក្នុងមេរៀនថ្នាក់បឋមយើងនេះតោះឥឡូវយើងមកធ្វើការចាប់អារម្មណ៍តកតងនឹងលបាស់និងផ្នែកតកតងនៃលបាស់បាទអញ្ចឹងតើគេចង់បង្ហាញអ្វីឲ្យច្បាស់ទៅនៅក្នុងលបាស់ឬក៏គេចង់ប្រាប់ដឹងថាក្នុងលបាស់មានអ្វីដែលសំខាន់ជាងគេដឹងអត់គឺវាមានស្អីសំខាន់ពីរក្នុងលបាស់ហ่ะបាទអញ្ចឹងយើងបន្តទៅចំណុចកតែម្ដងកលបាស់ចូលអានឧទាហរណ៍ខាងក្រោមតើឧទាហរណ៍ណាខ្លះជាលបាស់1ខ្ញុំរស់នៅតំបន់ភ្នំ2កសិករនាំគ្នាដាំពោត3ទឹកស្រោយ៉ាងឆាប់រហ័ស4យីទេសភាពលើកោះនេះស្អាតអ្វីម្ល៉េះយីទេសភាពលើកោះនេះស្អាតអ្វីម្ល៉េះ5អ្នកណានេសាទត្រីអ្នកណានេសាទត្រីឧទាហរណ៍ទី1ទី2 1 2 4 5ជាលបាស់ព្រោះវាមាននៃគ្រប់គ្រាន់អាហ្នឹងគ្រាន់តែជាការកំណត់ដំបូងទេបាទវាអត់ຕ້ອງគ្រប់គ្រាន់ទេប៉ុន្តែយើងដឹងថាលបាស់ហ្នឹង1 2 4 5ជាលបាស់មាននៃគ្រប់គ្រាន់ស្ដាប់បានបាទស្ដាប់បាននឹងបញ្ចប់ដោយសញ្ញាខណ្ឌបាទសញ្ញាខណ្ឌសញ្ញាឧទានឬសញ្ញាសួរណាអញ្ចឹងរបស់ដែលគាត់ចង់បង្ហាញគឺវាមានន័យគ្រប់គ្រាន់ណាគ្រប់គ្រាន់ដែលយើងនិយាយមួយសម្ដីយើងមួយជួទៅហើយបញ្ចប់ដោយសញ្ញារបស់បាទសញ្ញារបស់មានសញ្ញាខណ្ឌសញ្ញាឧទានសញ្ញាសួររីឯឧទាហរណ៍ទី3មិនមែនជារបស់ទេហេតុអ្វីបកស្រាយមកបាទរកឃើញហេតុអ្វីបងជិះគាត់ថារបស់ទី3មិនមែនជារបស់ទេព្រោះវាពុំមានន័យគ្រប់គ្រាន់ស្ដាប់បានដូចមិនដឹកដែលហៅថាពមិននៃគ្រប់គ្រាន់ហើយដូចមិនដឹកដែលចង់បាននៃថាស្ដាប់មិនបានហ្នឹងហេតុអីយើងគឺមើលរបស់ទី3ទាំងអស់គ្នាតោះទៅចាប់អារម្មណ៍នេះរបស់ទី3នៅលើហ្នឹងបាទតឹកស្រោយ៉ាងឆាប់រហ័សគេថាវាមិនមែនជារបស់ទេគេថាវាមិនច្បាស់ទេហើយប្រាប់ថាពមិននៃគ្រប់គ្រាន់
ចឹងមានន័យគ្រប់គ្រាន់តែយើងសំអាងទៅលើអ្វីបាទឬក៏ថាយើងពឹងផ្អែកទៅលើអ្វីបានយើងកំណត់បានថាវាមានន័យគ្រប់គ្រាន់ស្ដាប់បានឥឡូវខ្ញុំនិយាយតែមួយម៉ាត់ទេទឹកយើងយល់អត់យើងដឹងអត់ស្អីគេទឹកមិនចឹងហ៎ស្ដាប់បានអត់ស្ដាប់បានហើយដឹងទៀតបាទអាខ្លះយើងស្ដាប់បានលឺគេនិយាយប៉ុន្តែមិនដឹងថាម៉េចវាអត់យល់ន័យហ៎ចុះគេនិយាយថាទឹកយើងដឹងថាទឹកអត់ដឹងចុះមកថែមទឹកស្រកបាទយើងក៏ដឹងថាទឹកហ្នឹងវាស្រកចុះវាចុះមកណាវាថយហើយបន្ថែមយ៉ាងឆាប់រហ័សយើងក៏រត់តែដឹងថាទឹកស្រកហ្នឹងសំដៅលើទឹកទន្លេឬក៏ទឹកសមុទ្រវាបានថយចុះលឿនខុសពីប្រក្រតីណាទឹកស្រកយ៉ាងឆាប់រហ័សអញ្ចឹងយើងមានប្រធាននាមជានាមហើយស្រកគឺជាកិរិយាហើយនេះគុណកិរិយាបញ្ជាក់ឲ្យបាទល្បឿននៃស្រកបាទអញ្ចឹងណាអញ្ចឹងហើយសម្រាប់ខ្ញុំចាប់អារម្មណ៍ថាវាដូចជាបំពេញលក្ខណៈរបស់របស់មួយហើយបើន័យថាវាអាចមានន័យគ្រប់គ្រាន់ស្ដាប់បានតែយើងក៏ត្រូវតែដឹងដែរថាប្រព័ន្ធម៉ាញ់ខែរបស់គឺមានធាតុសំខាន់ពីរបាទបង្ហើបឲ្យហើយគឺធាតុមួយជាខាងឆ្វេងគឺជាប្រធានបាទជាទូទៅប្រធានគឺជានាមកសោមនាមអញ្ចឹងហើយនឹងធាតុសំខាន់មួយទៀតគឺជាកិរិយាបាទស្រកជាកិរិយាអត់ជាកិរិយាបង្ហាញពីសកម្មភាពនៃការថយចុះទឹកឃើញទេអញ្ចឹងរឿងអីបងជីយើងអាចថាវាពុំមែននៃគ្រប់គ្រាន់ហើយយើងថាវាពុំមែនជារបស់ទៅទៀតអញ្ចឹងវាជាអ្វីគឺគ្រាន់តែជាកន្សោមពាក្យទេតែទាំងអស់គ្នាយល់យ៉ាងម៉េចដែរបាទតោះឥឡូវយើងមកមើលនិយមន័យរបស់គេតើគេកំណត់យ៉ាងដូចម្ដេចរបស់គឺជាសំណុំពាក្យបាទវាផ្ដុំចូលគ្នាចងក្រងឬកន្សោមពាក្យមានន័យនិងព័ត៌មានគ្រប់គ្រាន់ណាយើងចាំន័យបន្តិចឬកន្សោមពាក្យមានន័យនិងព័ត៌មានគ្រប់គ្រាន់ស្ដាប់បានហើយបញ្ចប់ដោយសញ្ញាខណ្ឌសញ្ញាអទានឬសញ្ញាសួរបាទយើងនេះគ្រាន់តែនិយមន័យមួយនៅក្នុងកម្រិតស្រាលបាទព្រោះវាអត់ទាន់ជាក់លាក់អញ្ចឹងដូចខ្ញុំបង្ហាញមិញឲ្យកាន់ច្បាស់ជាក់លាក់អញ្ចឹងរបស់វាមិនមែនតែជាសំណុំពាក្យទេរបស់គឺជាការចងក្រងបាទទៅតាមបែបសម្ព័ន្ធវេយ្យាករណ៍របស់គឺជាការចងក្រងទៅតាមបែបសម្ព័ន្ធវេយ្យាករណ៍ណាវាអត់អាចយកប្រធានទៅដាក់ខាងក្រោយកិរិយាហើយយើងហៅរបស់អត់ទេអញ្ចឹងក្នុងសម្ព័ន្ធវេយ្យាករណ៍ចាការចងក្រងគឺត្រូវតែមានបើអង់គ្លេសគេមានសាបជិច plus verb plus up ជិចអាហ្នឹងគឺជាទម្រង់ទូទៅរបស់គេអញ្ចឹងណាហើយទម្រង់ទូទៅរបស់យើងគឺសាបជិច plus verb សំទោសគឺមានប្រធានបូកនឹងកន្សោមកិរិយាខាងកន្សោមនាមនិងសំកិរិយាចាហ្នឹងហើយគឺជាការចងក្រងទៅតាមបែបវេយ្យាក៏បើមិនមែនគាត់ទៅហៅថាសំណុំពាក្យមិនដឹងសំណុំពាក្យស្អីខ្លះផងហើយគិតថាមានន័យគ្រប់គ្រាន់បងប្អូនគ្នាយល់យ៉ាងម៉េចដែរតោះអញ្ចឹងបញ្ចប់សំទុបបន្តទៅទៀតខផ្នែកនៃរបស់អញ្ចឹងទៅពេលនេះគឺនាំយើងឲ្យស្គាល់ថាក្នុងរបស់ហ្នឹងមានធាតុសំខាន់ប្រមាណឃើញគេបែងចែកជាប្រមាណណាជាប្រមាណកាឡាបាទ2កាឡាខាងឆ្វេងនិងខាងថាស្ដាមណាប៉ះចូលស្វែងយល់ផ្នែកនៃរបស់អញ្ចឹងផ្នែកខាងឆ្វេងគេហៅអីហើយផ្នែកខាងស្ដាមគេហៅអីតាក់ចំណងជើងខាងលើកម្រិតស្មើចំស្អីគេកម្រិតស្មើទាំងអស់គ្នាកម្រិតស្មើហ្នឹងខ្ញុំសូមសន្និដ្ឋានថាគឺសំដៅទៅលើប្រធានបាទកម្រិតស្មើហ្នឹងវាអាចដោះដូរគ្នាបានដល់ពេលខាងស្ដាមនេះគឺកម្រិតមិនស្មើកម្រិតមិនស្មើគឺច្រើនតែសំដៅទៅលើកន្សោមកិរិយាមុនស្មើនឹងប្រហែលជាវាពិបាកនឹងដោះដូរគ្នាយ៉ាងឧទាហរណ៍ខ្ញុំរស់នៅតំបន់ភ្នំខ្ញុំភ្ជួរដីដាំដំឡូងមែនទេគេវាដូរគ្នាបានណាឥឡូវទៀតខ្ញុំដាំសណ្តែកដីនៅពេលទឹក
ស្រកណាឃើញអញ្ចឹងវាមានសិតស្មើជាមួយនឹងប្រធានផ្សេងទៀតជាមួយនឹងកន្សោមនាមផ្សេងទៀតកសិកររស់នៅតំបន់ភ្នំកសិករភ្ជួរដីដាំដំឡូងកសិករដាំសិនដៃណាលុយមិនអញ្ចឹងហ្នឹងអ្នកគ្នាគ្រូសាពូសុកបាទរស់នៅតំបន់ភ្នំដូរបានទាំងអស់បាទហើយចុះមិនបានគេថាងកំណត់មិនស្មើតោះយើងទៅមើលបន្តទៀតរបស់នេះមួយនេះមួយមានកន្សោមពីរពីរសំខាន់គឺបាទកន្សោមនាមប្រធាននិងកន្សោមកេរេយ៉ាអញ្ចឹងនៅក្នុងនេះគេអត់បានបន្ថែមទេបាទអញ្ចឹងខាងឆ្វេងគឺជាកន្សោមនាមគេហៅថាកន្សោមឯណាមិញកន្សោមនាមប្រធានខ្ញុំសូមទៅសេតែកណែលបាទកណែលហ្នឹងបានន័យថាកន្សោមនាមកន្សោមនាមដែលជាប្រធានដាក់ដំបូងគេគេដាក់ប្រមួយទៀតក៏បានដែរបាទប្រហ្នឹងបានន័យថាប្រធានណាខ្ញុំគ្រាន់តែសេបង្ហាញកាត់កាច់ហ្នឹងកន្សោមនាមប្រធានយើងនិយាយខ្លីកន្សោមនាមបាទនៅដំបូងគេគឺជាកន្សោមនាមប្រធានហើយកន្សោមទី2គេហៅថាកកិបាទនៅក្នុងនេះគេហៅថាកន្សោមកិរិយាអញ្ចឹងកកន្សោមកិនឹងកិរិយាអញ្ចឹងកកិកន្សោមកិរិយានឹងហើយគឺជាការចងក្រងរបស់ទៅតាមវេយ្យាករណ៍គឺមានកន្សោមនាមនិងកន្សោមកិរិយាកន្សោមនាមប្រធានគឺអ្វីគេបកស្រាយអាមិនទៅគេហៅថាកន្សោមនាមប្រធានគឺអ្វីដែលគេលើកយកមកនិយាយបាទណាអ្វីដែលគេលើកមកនេះនិយាយណាជាប្រធានណាជាម្ចាស់អំពើជាអ្នកដែលមានសភាពអ្វីមួយជាអ្នកដែលគេលើកមកនិយាយឯកន្សោមកិរិយាជាអីនិយាយអំពីកន្សោមនាមប្រធាននោះតើអត់ទេនិយាយអំពីកន្សោមប្រធាននោះអញ្ចឹងកន្សោមកិរិយាហ្នឹងគឺបង្ហាញបាទនិយាយអំពីអ្វីដែលប្រធានហ្នឹងធ្វើមែនទេអ្វីដែលប្រធានហ្នឹងមានអីធ្វើអីអត់ណាហើយជាទូទៅរបស់តែងតែមានកិរិយានៅជាមួយជានិច្ចបាទអញ្ចឹងជាទូទៅដូចបានថាអញ្ចឹងមានកន្សោមនាមនិងកន្សោមកិរិយាអញ្ចឹងជាទូទៅតែងតែមានកិរិយាជានៅជាមួយជានិច្ចអញ្ចឹងជាទូទៅតែក៏មានករណីពិសេសដែរករណីក្នុងការនិយាយយើងនិយាយកាត់ទៅពីសួរបងឯងទៅណាផ្សារបងឯងទៅណាបន្ទប់ទឹកឃើញហ៎អញ្ចឹងពេលហ្នឹងសំបីតែបន្ទប់ទឹកហ្នឹងក៏ជាລະបាស់មួយដែរប៉ុន្តែក្រៅລະបាស់កាត់មិនគេនោះមកវាខ្លីក្នុងລະបាស់ជាច្រើនខ្លីៗអញ្ចឹងជាទូទៅវាត្រូវតែមានកន្សោមនាមនិងកន្សោមកិរិយាមានកិរិយានៅជាមួយជានិច្ចបានបង្ហាញអំពីអំពើមែនទេបង្ហាញអំពីសកម្មភាពរបស់ប្រធានបាទចាប់ហើយត្រឹមនេះឲ្យយើងស្គាល់អញ្ចឹងនៅក្នុងមេរៀនអីລະបាស់និងផ្នែកតកតងនៃລະបាស់មកយើងស្គាល់ហើយລະបាស់នឹងផ្នែកតកតងລະបាស់គឺបានចែកជាពីរឲ្យយើងស្គាល់ខាងនេះកន្សោមនាមប្រធានមកខាងនោះគឺកន្សោមនាមបន្ទោសកន្សោមកិរិយាស្គាល់ណាລະបាស់នឹងផ្នែកតកតងនៃລະបាស់តោះយើងចូលទៅធ្វើការចាប់អារម្មណ៍នៅក្នុងមេរៀនថ្មីចឹងវាតកតងគ្នាប្រធាននិងកិរិយាបង្គោលបាទចឹងគេលំអិតបន្តិចទៀតបាទលំអិតបន្តិចទៀតប្រធាននិងកិរិយាបង្គោលពួកកិរិយានៅក្នុងភាសាខ្មែរកិរិយាវាចងស្អិតជាមួយគ្នាណាបាទកិរិយាមួយចំនួនកិរិយាខ្លះចឹងយើងញែកដាច់តើមួយណាជាកិរិយាបង្គោលមួយណាជាកិរិយាបង្គ្រប់បន្ថែមឬក៏កិរិយាជំនួយបាទកិរិយាសព្ទជំនួយឬក៏ពាក្យជួយកិរិយាសព្ទ
ចឹងយើងទៅធ្វើការចាប់អារម្មណ៍ទាំងអស់គ្នាតោះមកអាននៅក្នុងរបស់នីមួយៗតែងតែមានប្រធាននិងកិរិយាបង្គោលបាទដូចយើងបានរៀនមិញអញ្ចឹងក្នុងរបស់នីមួយៗតែងតែមានការចងបាទការចងក្រងឲ្យច្បាស់លាស់ណារវាងប្រធាននិងកិរិយាបង្គោលវាចងគ្នាឲ្យមានវិន័យបាទចូលអានឧទាហរណ៍ខាងក្រោមនេះតើពាក្យណាខ្លះជាប្រធានពាក្យណាខ្លះជាកិរិយាបង្គោលបង្គោលវាថាវិឈរនឹងមួយវាសំខាន់ជាងគេ1គេផ្សព្វផ្សាយពីគុណភាពល្អនៃទូរស័ព្ទដៃមកគេផ្សព្វផ្សាយពីគុណភាពល្អនៃទូរស័ព្ទដៃឲ្យយើងមើលហើយយើងដឹងយើងយល់ឃើញយើងចាប់អារម្មណ៍ហើយយើងចាប់ដើមគិតលេខលោកបាទហ្នឹងគេផ្សាយដឹងណាបើគាត់បើគេមិនដែរផ្សាយយើងក៏អត់ដឹងដែរដល់ពេលដឹងចាប់ដើមចាប់អារម្មណ៍2ខ្ញុំសរសេរបានឃោសនាបាទ3យើងស្ដាប់ការឃោសនាតាមវិទ្យុបាទវិទ្យុ4ពួកគេសរសេរថាផ្ទាល់ប្រាក់នេះសុទ្ធល្អណាពួកគេសរសេរថាសំទោសសរសើរពួកគេសរសើរថាផ្ទាល់ប្រាក់នេះសុទ្ធល្អ5បងខ្ញុំធ្វើបញ្ជីរាយមុខទំនិញបាទធ្វើបញ្ជីរាយមុខទំនិញត្រូវទិញត្រូវលក់អស់ឲ្យខ្លះយ៉ាងម៉េច6មកច្រើនផងបងខ្ញុំអូយហើយ6ប្រជាជនខ្មែរភាគច្រើនចូលចិត្តទិញផលិតផលក្នុងស្រុកបាទល្អណាស់ជាការលើកទឹកចិត្តឲ្យប្រជាជនយើងធ្វើការផលិតបន្ថែមទៀតធ្វើឲ្យគុណភាពកាន់តែល្អជួយបង្កើនប្រាក់ចំណូលក្នុងស្រុកហើយជាប្រទេសយើងក៏រីកចម្រើនបើប្រទេសយើងមានផលិតផលតិចហើយយើងអាចប្រឹងអាចជួយគ្រប់គ្រងផលិតផលក្នុងស្រុកចឹងអតិផរណានឹងការយើងនាំទំនិញចូលមកច្រើនពេកធ្វើឲ្យប្រទីនធ្លាក់ទៅក្នុងអតិផរណាព្រោះផលិតផលក្នុងស្រុកអត់បានបំពេញតម្រូវការហើយនាំផលិតផលពីក្រៅស្រុកមកច្រើនទី7សុភីរៀនត្បាញហូលផាមួង8ពូច័ន្ទលក់ផលិតផលផ្ទះបាយបាទលក់ផលិតផលផ្ទះបាយមានវែកមានចានមានស្លាបព្រាមានសមច្រើនណាស់កៅអីចឹងមកបាទអញ្ចឹងមិញជារបស់ដែលគេលើកមកបង្ហាញឥឡូវចាប់តាមបន្ថែមយើងឲ្យច្បាស់ថាកប្រធានអញ្ចឹងពាក្យគេដកស្រង់ពីឧទាហរណ៍ពីលើមិញហ្នឹងខ្ញុំយើងពួកយើងបងខ្ញុំប្រជាជនខ្មែរភាគច្រើនណាសុទ្ធតែជាប្រធានហើយសុភីពូច័ន្ទសំគាល់អ្នកធ្វើអំពើបាទសំគាល់អ្នកធ្វើអំពើឬក៏អ្នកមានសភាពអីចឹងមកពាក្យទាំងនេះជាប្រធាននៅក្នុងរបស់ណាបងប្អូនអញ្ចឹងពាក្យទាំងអស់ហ្នឹងគឺនីតិរបស់វាគឺជាប្រធានយើងស្គាល់ប្រធានណោះដូចនៅក្នុងថ្នាក់មួយអញ្ចឹងគឺតែងតែមានការចាត់តាំងឲ្យមានប្រធានតែប្រធានហ្នឹងគឺជាអ្នកធំបន្ទាប់ពីគ្រូបន្ទុកណាដើម្បីរៀបចំចាត់ចែងជួយមើលការខុសត្រូវនៅពេលដែលគ្រូមិនទាន់មកដល់នៅពេលដែលគ្រូមិននៅគាត់ជាប់ទៅប្រជុំហ្នឹងណាត្រូវនឹងប្រធានអញ្ចឹងគ្រូក៏ជួយប្រធានដែរអញ្ចឹងឲ្យគាត់ចេះដឹងឲ្យគាត់ចេះមើលមិត្តភ័ក្តិឬក៏ចេះដោះស្រាយបញ្ហាបានខ្លះនោះគឺជាប្រធានដូចគេហៅប្រធាននាយកប្រដ័យអញ្ចឹងគឺអ្នកដែលជាធំក្នុងប្រធានប្រទេសមួយអញ្ចឹងណាបាទតែគាត់តែឯងមិនអាចធ្វើការបានទេអញ្ចឹងគាត់ត្រូវតែដឹកនាំគេឲ្យចេះធ្វើដែរណាឲ្យគេមានបញ្ញាដែរសំគាល់អ្នកធ្វើអំពើពាក្យទាំងនេះជាប្រធាននៅក្នុងរបស់ធានអាចជានាមកន្សោមនាមឬសពនាមអញ្ចឹងវាសុទ្ធតែនៅនាមអញ្ចឹងវាសុទ្ធតែមានវាសុទ្ធតែតកតងនឹងមនុស្សមែនណាមនុស្សនាមស្អីអញ្ចឹងណាអញ្ចឹងសពនាមកន្សោមនាមវាច្រើនថាសុកពូសុកអាហ្នឹងវាទៅជាកន្សោមនាមហ្នឹងបាទ
ពូសុកភូមិស្បប់សំដោះពូសុកភូមិពើកអញ្ចឹងហ្នឹងក៏ជាកសោមនេះមិនថាពូសុកតែនៅភូមិពើកនិយាយកាត់ពូសុកភូមិពើកអឺដល់ទៀតនៅខាងឆ្វេងកេរិយាហ្នឹងគេប្រាប់ទីតាំងដែលធ្វើការចងឲ្យបានទៅជារបស់ហ្នឹងអញ្ចឹងអឺនាមប្រធានហ្នឹងកសោមនាមឬកសោមនាមហ្នឹងវាត្រូវតែនៅខាងឆ្វេងបាទចូលមកនិយមន័យប្រធានជាពាក្យសម្គាល់អ្នកធ្វើអំពើបាទអ្នកធ្វើអំពើគឺរបស់ទូទៅមានរបស់មួយយ៉ាងទៀតដែលប្រធាននៅខាងឆ្វេងអញ្ចឹងទូទៅប្រធានជាពាក្យសម្គាល់អ្នកធ្វើអំពើបាទអានឲ្យចាំទុនទិញឲ្យចាំក៏បានតែអានក៏បានតែអាចច្រើនដងទៅយើងយកមកនិយាយឡើងវិញទើបធ្វើឲ្យយើងចាំបានល្អអ្នកណាធ្វើអំពើគឺប្រធានបាទហើយដល់ពេលកិរិយាជាអីតោះយើងគ្រប់បានទេមកហើយឥឡូវមកដល់ចំណុចខកិរិយាបង្គោលពាក្យផ្សព្វផ្សាយសរសេរស្ដាប់សរសើរធ្វើទិញត្បាញលក់បាទនៅក្នុងឧទាហរណ៍ខាងលើប្រាប់អំពីប្រាប់អំពើប្រាប់អំពើឬសកម្មភាពពាក្យទាំងនេះជាកិរិយាបង្គោលរីឯពាក្យចូលចិត្តញជាជំនួយកិរិយាមែនទេបាទខ្ញុំច្រឡំហើយបាទมันខុសទេប៉ុន្តែច្រឡំពាក្យនេះមកមួយទៀតគឺពាក្យទិញទិញនឹងលើហើយបាទអញ្ចឹងចូលចិត្តទេអញ្ចឹងយើងទៅមើលឲ្យស្ដែងចូលចិត្តញបាទគឺមានតែចូលចិត្តទេដែលជាកិរិយាសព្ទជំនួយឬពាក្យជំនួយកិរិយាវាស្ដៀងនឹងកិរិយាដែរបាទនេះអញ្ចឹងបើសិនជាយើងដកពាក្យកិរិយាសព្ទជំនួយចេញបាទឬក៏ពាក្យជួយកិរិយាចូលចិត្តយើងដកវាចេញណាលុបចេញហើយយើងដាក់ថាប្រជាជនខ្មែរភាគច្រើនទិញផលិតផលក្នុងស្រុកយើងដកចេញយើងអានអញ្ចឹងស្ដាប់បានអត់បាទនៅតែស្ដាប់បានយល់ដូចគ្នាគ្រាន់តែមិនបង្ហាញអំពីលក្ខណៈដែលអឺឲ្យដឹងថាអាសាទិញឬក៏តែងតែទិញឬក៏ចូលចិត្តទិញអបជ្ជបឋមយ៉ាងនេះប៉ុន្តែយើងដឹងអំពីអំពើទិញប្រជាជនខ្មែរភាគច្រើនទិញផលិតផលក្នុងស្រុកណាបើយើងដាក់ចូលមកប្រជាជនខ្មែរភាគច្រើនចូលចិត្តទិញផលិតផលក្នុងស្រុកក្នុងស្រុកអញ្ចឹងយើងដឹងពីការនិយមរបស់គាត់ណានិយមរបស់គាត់ឃើញទេអញ្ចឹងគេនិយាយសັບជំនួយឬក៏ពាក្យជួយគេរយ៉ាហ្នឹងគឺវាអាចដកចេញពីរបស់គឺអត់បណ្ដាឲ្យរបស់ហ្នឹងប្រែប្រួលឬក៏បាត់បង់ន័យទេបាទប៉ុន្តែបើយើងបន្ថែមទៅធ្វើឲ្យយើងដឹងបន្ថែមតកតងនឹងការនិយមរបស់គាត់អញ្ចឹងទិញហ្នឹងគឺជាកិរិយាកន្លែងមិញគេដាក់លើសបាទដាក់លើសអញ្ចឹងមានតែចូលចិត្តទេដែលជាជំនួយគេរយ៉ាឬក៏កិរិយាសັບជំនួយពាក្យជួយគេរយ៉ាកិរិយាបង្គោលអាចនៅជាប់ប្រធានបាទអាចនៅជាប់ប្រធានឬនៅខាងឆ្វេងឬនៅខាងស្ដាំជំនួយកិរិយានេះជំនួយកិរិយាអញ្ចឹងវាមកនៅបាំងមិញឧទាហរណ៍ប្រជាជនខ្មែរមែនទេដាក់ពាក្យជួយកិរិយាមកកិរិយាសព្ទជំនួយហ្នឹងអញ្ចឹងវាធម្មតាវានៅខាងស្ដាំប្រធានដល់ពេលដាក់នេះមកលោកកដាមកអញ្ចឹងវានៅខាងស្ដាំជំនួយកិរិយាវិញកិរិយាបង្គោលគឺជាពាក្យសម្គាល់ឬសម្ដែងអំពើរបស់ប្រធានអញ្ចឹងយើងរយឃើញអញ្ចឹងរបស់មិញគេអត់បានចង់និយាយពីប្រជាជនចូលចិត្តទំនិញទេគឺគេនិយាយពីទិញបាទទិញក៏កំណត់ចំណាំកិរិយាបង្គោលឬកិរិយាស្នូលបាទយើងអាចហៅបានពី
ស្នូលនោះគឺវាធាតុសំខាន់នៅក្នុងខ្លួនដូចស្នូលនំអន្សមអីចឹងណាខ្លាញ់ឆ្ងាញ់គឺជាកិរិយាដែលមានតួនាទីសំខាន់បំផុតនៅក្នុងរបស់បាទគេបញ្ជាក់ឲ្យគេបង្ហាញបន្ថែមថាកិរិយាបង្គោលឬកិរិយាស្នូលគឺជាកិរិយាដែលមានតួនាទីសំខាន់បំផុតនៅក្នុងរបស់បាទបើនិយាយថាបើដកវាចេញទៅវាអាចធ្វើរបស់បាត់បង់ន័យឧទាហរណ៍ខ្ញុំនៅស្រឡាញ់គាត់ហ៎ខ្ញុំនៅស្រឡាញ់គាត់បើយើងដកនៅចេញខ្ញុំស្រឡាញ់គាត់បាទនៅតែជារបស់មួយគ្រប់គ្រាន់មានប្រធានមានកិរិយាមានអីចឹងមកដល់ពេលយើងដកស្រឡាញ់ចេញខ្ញុំនៅគាត់ចង់បានន័យថាខ្ញុំនៅគាត់ហ្នឹងឃើញទេអញ្ចឹងវាអាចធ្វើឲ្យន័យប្រែប្រួលបាទអញ្ចឹងនៅក្នុងវីដេអូមេរៀនបន្ទាប់ការចាប់អារម្មណ៍លើការប្រើសញ្ញាខណ្ឌបាទថ្ងៃនេះយើងបញ្ចប់ត្រឹមហ្នឹងអរគុណយើងកំភ្លេចប្រឹងប្រែងសិក្សារៀនសូត្រផងដើម្បីឲ្យចេះដឹងដើម្បីអាចជួយខ្លួនឯងបានជួយដល់សង្គមរសារនិងសង្គមជាតិអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ